Okay, welcome back to our short video lesson. In this video, I'm going to show all of you about present simple in negative with verb to be. សូមស្វាគមន៍បងប្អូនទាំងអស់គ្នានេះគឺជាវីដេអូចុងក្រោយបាទរបស់ present simple យើងនៅក្នុងមេរៀនទី2បាទដែលនៅក្នុងមេរៀននេះគឺលើកឡើងពី present simple ដដែលបាទប៉ុន្តែយើងបាទនិយាយតទៅទៅយកបដិសេធទៀតហើយបាទជាមួយនឹងគេសັບ to be ម្ដងណាពីមុនគឺគេសັບទូទៅឥឡូវគេសັບ to be ម្ដងណាយើងមើលឧទាហរណ៍ she sorry s yeah subject បូកជាមួយនឹង to be បូកជាមួយនឹង not បូកជាមួយ adjective បូកជាមួយនឹង noun ណាយើងមើលបន្តឧទាហរណ៍របស់យើង my mother is not in the bedroom ម្ដាយរបស់ខ្ញុំមិននៅក្នុងបន្ទប់ដេកទេណា my mother ជា subject ដែលពេល is នេះគឺជា verb to be នេះបូកជាមួយនឹង not គឺជារូបមន្តយើងហើយចាប់ពីហ្នឹងទៅគឺនេះក្រុមហ្នឹងឯណាអរគុណតទៅទៀត my name is not Dara ឈ្មោះរបស់ខ្ញុំគឺមិនមែន Dara នោះទេ she is not my friend នាងមិនមែនជាមិត្តរបស់ខ្ញុំទេ my book is not red សៀវភៅរបស់ខ្ញុំមិនមែនពណ៌ក្រហមនោះទេ you are not a good boy នេះអីមិនមែនជាសិស្សល្អនោះទេនេះមើលទីហោរបស់ខ្ញុំរបស់គ្នាណាបាទសូមអានម្ដងទៀត Number 1 my mother is not in the bedroom my name is not Dara she is not my friend my book is not red you are not a good boy a good student okay សូមមកចប់ពីត្រឹមនេះហើយនេះគឺជាវីដេអូចុងក្រោយបាទរបស់លោកគ្រូដែលផលិតឡើងកាលពីតាំងពីដើមរហូតដល់ចប់បាទបាទហើយនេះគឺជាមេរៀនចុងក្រោយរបស់យើងតទៅនឹង present simple ហើយតទៅនឹងក្បួនប្រើប្រាស់ហើយមានអក្សរ s time es បដូរ y ទៅ is នេះមិញមិញនៅគូសន្យាថានឹងផលិតបន្តទៀតយើងត្រៀមទាំងអស់គ្នា Bye-bye.